នេះគឺជាបរិបទម្នាក់ដែលមានខួរក្បាលអច្ឆរិយៈសមត្ថភាពការចងចាំខ្ពស់ការផ្ចង់អារម្មណ៍បានយ៉ាងល្អឥតខ្ចោះនៅក្នុងឆ្នាំ1999ក្នុងកម្មវិធីអ្នកនឹងក្លាយជាសេដ្ឋីនៃសហរដ្ឋអាមេរិកគឺមានបរិបទម្នាក់បង្កឲ្យមានភាពចាក់ផ្អើលប្រៀបដូចជាមនុស្សទេពដឹងគ្រប់រឿងអាចឆ្លើយបានគ្រប់សំណួរប្រៀបដូចឆ្លើយសំណួរលេងមិនមែនជាកម្មវិធីប្រឡងនៅលើកញ្ចក់ទូរទស្សន៍អញ្ចឹងគាត់មានឈ្មោះថា John Carpenter នៅក្នុងកម្មវិធីតម្រូវឲ្យបេក្ខជនឆ្លើយពីសំណួរមួយរហូតដល់សំណួរទី15ប្រសិនជាបេក្ខជនឆ្លើយត្រឹមត្រូវទាំង15សំណួរបូកផ្សំជាមួយនឹងជំនួយដែលកម្មវិធីផ្ដល់ឲ្យមាន3ហើយគាត់នឹងទទួលបានទឹកប្រាក់ច្រើនសន្ធឹកសន្ធាប់នៅក្នុងកម្មវិធីនោះនៅក្នុងកម្មវិធីជាក់ស្ដែង John Carpenter ពីសំណួរទី1ដល់សំណួរទី14គាត់បានឆ្លើយយ៉ាងត្រឹមត្រូវដោយមិនប្រើជំនួយសូម្បីតែមួយមិនថាជំនួយជំរុះ 50% នៃចម្លើយខុសមិនថាជំនួយទស្សនិកជនមិនថាជំនួយទេទៅកាន់អ្នកជិតស្និទ្ធសម្រាប់ឲ្យជួយឆ្លើយសំណួរនោះទេគាត់បានឆ្លើយជាមួយទឹកមុខធម្មតាប៉ុន្តែពោពេញទៅដោយភាពជឿជាក់និងត្រឹមត្រូវទាំងអស់ដោយចាប់ផ្ដើមពីសំណួរងាយរហូតដល់សំណួរលំបាកសំណួរចេញមកមានច្រើនបែបច្រើនវិស័យច្រើនទម្រង់មិនថាប្រវត្តិសាស្ត្រនយោបាយវិទ្យាសាស្ត្រវិទ្យាសាស្ត្រសាសនាមិនថាសំណួរបែបណាទេគាត់អាចឆ្លើយបានត្រឹមត្រូវទាំងអស់មិនតែប៉ុណ្ណោះគាត់បានរៀបរាប់តាក់ទងទៅនឹងមូលហេតុនៃការជ្រើសរើសចម្លើយរបស់គាត់ទៀតផងដែលធ្វើឲ្យទស្សនិកជននៅទីនោះមានការភ្ញាក់ផ្អើលនិងកោតសរសើរគាត់យ៉ាងខ្លាំងអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺនៅសំណួរចុងក្រោយគឺសំណួរទី15វាគឺជាលើកទី1ដែលគាត់សម្រេចចិត្តប្រើជំនួយគាត់បានសម្រេចចិត្តសុំកម្មវិធីផ្ដល់ជំនួយមួយដល់គាត់គឺការទេទៅកាន់អ្នកជិតស្និទ្ធហើយកាលនោះគាត់បានទេទៅកាន់ឪពុករបស់គាត់ហើយការទេទៅកាន់ឪពុករបស់គាត់គឺមិនមែនជាការទេសុំជំនួយឲ្យគាត់ជួយឆ្លើយនោះទេគឺជាការទេទៅប្រាប់ឪពុករបស់គាត់ថាគាត់នឹងក្លាយទៅជាមហាសេដ្ឋីនៅក្នុងកម្មវិធីអ្នកនឹងក្លាយជាសេដ្ឋីក្រោយពេលប្រាប់ឪពុករបស់គាត់ហើយគាត់បានឆ្លើយថា Richard Nixon គឺជាចម្លើយចុងក្រោយពេលនោះបានធ្វើឲ្យអ្នករៀបចំកម្មវិធីទស្សនិកជននៅទីនោះនិងទស្សនិកជននៅតាមផ្ទះគឺមានភាពភ្ញាក់ផ្អើលនិងស្ញប់ស្ញែងរបស់គាត់ហើយកម្មវិធីនេះក៏ធ្លាប់មាននៅក្នុងប្រទេសកម្ពុជាយ៉ាងផងដែរក្នុងកំឡុងឆ្នាំ2010ទៅ2013នៅលើកញ្ចក់ទូរទស្សន៍ CTN ហើយវាគឺជាកម្មវិធីមួយដែលកាលនោះគឺខ្ញុំនៅក្មេងៗតូចៗក៏ជាចិត្តតាមដានដែរអង្គុយនៅមុខទូរទស្សន៍នៅពេលដែលចេញសំណួរមកគឺសំណួរខ្លះគឺយើងអាចឆ្លើយបានយើងក៏ថាកម្មវិធីនឹងស្រួលសំណួរខ្លះគឺនិយាយចេញមកគឺយើងអាចបានដឹងទេហើយចំណេះដឹងគឺវាមានភាពសម្បូរបែបទូលំទូលាយដរាបណាយើងនៅតែបន្តការរៀនសូត្រចំណេះដឹងវានឹងមិនរត់ចោលយើងនោះទេបើសិនជាអ្នកនរគ្នាគិតថាវីដេអូនេះមានន័យសូមជួយចែកម្លែកហើយខមមិននៅខាងក្រោមនៅវីដេអូដែលខ្ញុំគួរធ្វើបន្តទៀតអរគុណ